្នុងមេរៀននេះយើងចង់ឲ្យសិស្សចេះគណនាប្រូបាបតាមរបៀបច្រើនតាមច្រើនរបៀបអញ្ចឹងឧទាហរណ៍យើងមានឃ្លីពណ៌ខ្មៅនិងឃ្លីពណ៌សឃ្លីពណ៌ខ្មៅមាន2យើងតាំងអក្សរ B1 B2 ឃ្លីពណ៌សមាន2តាំងដោយ W1 W2 អញ្ចឹងចំណោទរបស់យើងចំណោទយើងគឺថាចាប់ឃ្លីម្ដងមួយចាប់ពីរចាប់ពីរដងចាប់ម្ដងមួយចាប់ពីរដងអញ្ចឹងឃ្លីអត់ដាក់វិញទេចាប់លើកទី1មិនដាក់វិញទេអញ្ចឹងលក្ខខណ្ឌគេមានអញ្ចឹងគេសួរថាម៉េចគេសួរថារោប្រូបាបដែលចាប់បានឃ្លីសមួយនិងឃ្លីខ្មៅមួយរោប្រូបាបដែលចាប់បានឃ្លីសមួយនិងឃ្លីខ្មៅមួយអញ្ចឹងដើម្បីរោប្រូបាបគេគណនាតាមរបៀបច្រើនណាក្នុងមេរៀននេះយើងចង់ឲ្យសិស្សចេះគណនា3របៀបដើម្បីដោះស្រាយចំណោទនេះរបៀបទី1គឺយើងចង់ឲ្យសិស្សចេះរៀបរាប់ករណីអាចចេះរៀបរាប់ករណីអាចឲ្យបានគ្រប់អញ្ចឹងករណីអាចយ៉ាងម៉េចគេចាប់ឃ្លីម្ដងមួយចាប់ឃ្លីម្ដងមួយឧទាហរណ៍ថាគេចាប់ B1 ចុះ B1 នេះលើកទី1អញ្ចឹងលើកទី2គេអាចប៉ះអីប៉ះ B2 គេអាចអញ្ចឹងហ្នឹងយើងពណ៌នេះគឺករណីមកករណីជួនកាលយើងអាចចាប់អីអាចចាប់ B1 នឹងលើកទី1អញ្ចឹងលើកទី2យើងអាចប៉ះនេះឬក៏យើងអាចចាប់ B1 លើកទី1លើកទី2អាចប៉ះនេះអញ្ចឹងបើយើងចេះតែធ្វើទៅយើងឃើញថាយើងមានករណីច្រើនណាយើងធ្វើអញ្ចឹងយើងឃើញមាន12សរុប12ករណីអាចអញ្ចឹងចង់រោប្រូបាបនេះងាយទេបើយើងគ្រាន់តែពណ៌នាករណីស្របទៀតទេយើងអាចរកឃើញហើយលើករណីស្របយើងពណ៌នាយ៉ាងម៉េចករណីស្របគឺសមួយនិងខ្មៅមួយនេះមើលសមួយខ្មៅមួយហើយឡើយ B1 ខ្មៅសណាខ្មៅសអានឹងគេថាខ្មៅមួយសមួយឬសមួយខ្មៅមួយខ្លះនេះគេអត់មានបញ្ជាក់ថាណាមុនមកក្រោយទេមើលនេះ W1 B1 សមួយខ្មៅមួយអញ្ចឹងអានេះ B នេះ B1 នេះមកនេះខ្មៅមួយសមួយអញ្ចឹងការនៃស្របទៅចាប់បានសមួយនិងខ្មៅមួយគឺគេអត់បញ្ជាក់លំដាប់ទេឲ្យបានសមួយខ្មៅមួយក្នុងនេះយើងមាន8ករណីមាន8ករណីអញ្ចឹងប្រូបាបរបស់យើងម៉េចកាលណាយើងស្គាល់ករណីអាចស្មើនឹង12ករណីស្របស្មើនឹង8អញ្ចឹងប្រូបាបរបស់យើងតាមអីតាមនិយមន័យពេស្មើនឹង8ចែក12សម្រួលទៅវាឃើញ2លើ3នេះយើងគណនាប្រភេទនេះបើយើងគណនាតាមអញ្ចឹងមានន័យថា
យើងជាអនិតាមយមន័យដោយស្គាល់កិរិយានិងកិរិយាស្របគឺយើងរៀបរាប់ធាតរបស់វាបានគ្រប់ហើយយើងធ្វើផលធាតទៅឃើញហើយអញ្ចឹងប្រោបាបនៃកិរិយាប្រភេទនេះគឺថាគឺងាយទេក៏ថាយ៉ាប់ត្រង់ថាយើងពណ៌នាធ្វើម៉េចហើយអស់ពណ៌នាអស់បើយើងពណ៌នាខ្វះនឹងយើងចម្លើយរបស់យើងគឺអត់ត្រឹមត្រូវទេអញ្ចឹងរបៀបទី1គណនីតាមយមន័យរបៀបទី2តាមផលគុណតាមទេតាមផលគុណថាអាប្រសពបេស្មើនឹងពេអាគុណពេបេតើរូបមន្តនេះប្រើយ៉ាងម៉េចយើងមើលយើងដឹងថាប្រោបាបដែលចាប់បានគ្លីសរ1និងគ្លីខ្មៅ1នេះវាអាចមាន2ករណីអាចប៉ះសមុនខ្មៅក្រោយឬក៏ខ្មៅមុនសក្រោយលៃយ៉ាងណាធ្វើម៉េចបានសមួយខ្មៅមួយសមួយខ្មៅមួយនេះក៏សនេះខ្មៅសមួយខ្មៅមួយដែរក៏គេអត់ចិត្តលំដាប់ទេអញ្ចឹងអានទាំងអស់នេះគេថាសមួយខ្មៅមួយកាលណាយើងគេយើងរោប្របាបណាដែរសមុនក៏បានសទី1ខ្មៅទី2ឬខ្មៅទី1សទី2អញ្ចឹងទាំងអស់នេះគេថាសមួយខ្មៅមួយអញ្ចឹងប្របាបនេះងាយទេយើងបានរៀនលើកមុនប្របាបនេះគឺសនឹងខ្មៅសនឹងខ្មៅក្រសនឹងផាពាក្យថានឹងគឺប្រសពហើយប្រសពនេះអញ្ចឹងអានេះគឺសបេគឺខ្មៅអានេះអញ្ចឹងយើងរមឲ្យប្របាបនេះប្របាបនេះគឺជាប្របាបផលគុណអាប្រសពបេស្មើពេអាគុណពេបេអញ្ចឹងពេនេះនេះសនេះសនឹងមានន័យថាម៉េចយើងដឹងផលគុណហើយសនេះគឺគ្លីសគ្លីសមានប្រមាណមាន2ក្នុងចំណោមប្រមាណគឺចំណោមមាន4ចឹងយើងច្បាស់ជាស្មើនឹង2/4គុណនឹងប្រមាណគុណនឹងប្រមាណ2/4គុណនឹងអីដំបូងគឺចាប់បានគ្លីសរគេយកចេញគេយកគ្លីសរចេញគេយកគ្លីសរចេញដោយសារគ្លីសរនេះអត់ដាក់ទេអត់ដាក់វិញទេគ្លីសរយកចេញគ្លីសរយកចេញចឹងគ្លីនៅសល់គឺអីគ្លីនៅសល់គ្លីដែលនៅសល់មានបានមាន3គ្លីសរមាន3ក្នុងមានអីមានខ្មៅប្រមាណនេះខ្មៅវាសល់2នេះខ្មៅសល់2ក្នុងចរោ3យើងដាក់លេខ3នេះគ្លីខ្មៅ2ដាក់នេះអញ្ចឹងយើងគុណនឹងឃើញអញ្ចឹងអញ្ចឹងដូចគ្នាដែរគ្លីខ្មៅនេះចាប់ទី1គ្លីខ្មៅមាន2អញ្ចឹង2/4អញ្ចឹងគុណដូចគ្នាបើយើងធ្វើវិធីនេះយើងឃើញលទ្ធផលមិនយើងឃើញលទ្ធផលណាពី4/12បូក4/12ស្មើ8/12ស្មើ2/3អញ្ចឹងប្រោបាបយើងរើឃើញនេះគឺវាដូចគ្នាទៅនឹងអីដូចគ្នានឹងទៅប្រោបាបដែលយើងរកតាមនិយមន័យប្រោបាបនិយមន័យយើងរកតាមនេះដោយសារតាមករណីស្របលើករណីអាចប៉ុន្តែនេះប្រោបាបនេះហៅប្រោបាបតាមប្រោបាបវិធីគុណគឺប្រសពគឺប្រសពអញ្ចឹងរបៀបមួយទៀតរបៀបនេះទៅតាមនិយមន័យដោយប្រើបន្សំតាមនិយមន័យដោយប្រើបន្សំយ៉ាងដូចម្តេចគឺយើងឃើញករិយាអាចគេចង់ថាម៉េចគេដឹងថាក្នុងចំណោមឃ្លី4នេះក្នុងចំណោមឃ្លី4នេះគេយក2ក្នុងចំណោមឃ្លី4គេចាប់យក2អញ្ចឹងគេថាក្នុងចំណោមឃ្លី4គេចាប់យក2អញ្ចឹងករិយាអាចគឺអីគឺ4 factorial 2 factorial 4 + 2 factorial ស្មើនឹង6
ចឹងករណីអាចគឺជាឃ្លី4យក2អត4ចុះករណីស្របករណីស្របគឺថាឃ្លីស1ឃ្លីខ្មៅ1ចឹងឃ្លីខ្មៅឃ្លីស1ឃ្លីសមានប្រហែលមាន2ជាងយកតែ1ឯងចឹង2យក1ឃ្លីសអាឃ្លីខ្មៅ2យើងយក1ចឹងក៏យើងថាបន្សំ2 1ដែរចឹងយើងប្រើអីយើងប្រើយើងប្រើបន្សំឃ្លីស2យក1ឃ្លីខ្មៅ2យក1ចឹងយើងចង់បានឃ្លីសស1និងឃ្លីខ្មៅ1យើងគុណគ្នាទៅឃើញ4ចឹងយើងឃើញកានអីអាចកានស្របពីផលធៀបទៅយើងឃើញផលធៀបទៅឃើញ4លើ6គឺ2លើ3ដូចលទ្ធផលមុនអញ្ចឹងរបៀបនេះគឺយើងគណនាប្រូបាមនេះគឺតាមអីប្រើរូបមួយបន្សំប៉ុន្តែនៅតែប្រើនិយមន័យអញ្ចឹងគាត់ថាគេមិនរៀបរាប់ធៀបឲ្យទេគេប្រើរូបមុនតែម្ដងលើកមុនវាខុសត្រង់ថាគេអីលើកមុនយើងមើលលើកមុនគេគណនាអីលើកមុនគេគណនាតាមនិយមន័យតែគេអីតែគេពណ៌នាធៀបបានគ្រប់ហើយគេធ្វើនិយមន័យគេធ្វើផលធៀបអញ្ចឹងលើកនេះយើងគណនាដែរគណនាតាមនិយមន័យដែរតែយើងប្រើអីយើងប្រើបន្សំទៅយើងធ្វើផលធៀបនោះគឺលទ្ធផលដូចគ្នាអញ្ចឹងការរកប្របាបតាមចរិយារបៀបនេះគឺដើម្បីឲ្យសិស្សចេះគណនាមានមូលដ្ឋានគ្រឹះរឹងមាំទី1ឬមូលដ្ឋានគ្រឹះរឹងមាំជាងគេគឺគណនាតាមពណ៌នាធៀបហើយដើម្បីអស់គណនារហ័សគឺគេគណនាតាមផលគុណលើកផលគុណដែលជារបៀបទី2ហើយរបៀបទី3នេះក៏ជាគណនារហ័សដែរគឺប្រើករណីអាចនឹងករណីស្របដែរតែគេប្រើរូបមុខបន្សំគឺគណនាខ្លីមិនបាច់គូរូបគូអីទេយើងពណ៌នាធៀបនេះគឺបានតែចំនួនធៀបនេះតិចទេតែបើច្រើនយើងពណ៌នាមិនអស់ទេអញ្ចឹងយើងត្រូវតែប្រើរូបមន្តបន្សំនេះឯងសូមអរគុណ